ម៉ាស៊ីនអាំងសាច់អូនេះខ្ញុំធម្មតាណាថៃ នេះយើងឲ្យសិស្សគាត់ធ្វើទៅចេះស្អែកមកគាត់ប្លង់ឯងឯងធ្វើឲ្យពេលយើងតែធ្វើបងឯងមកនេះ អូអញ្ចឹងយើងបាច់បាក់ត្រឡប់តិចទេណានេះអាំងឲ្យយើងចា ហ្នឹងហើយអូទៀតបាន អើគួរទីបានផ្នែកអីគេនោះ ផ្នែកមេកានិកឧស្សាហកម្មពាក់ព័ន្ធជាមួយនឹងផ្សារសិប្បនិមិត្ត អឺផ្នែកមេកានិកឧស្សាហកម្ម ចា OK អរគុណច្រើនបងស្រីអរគុណបងបងស្រីនោះបាទសួស្តីអូនសួស្តីស្អីគេអូនស្អីគេនេះ អានេះគេហៅថា airboat ពូ អីបើមិននៅថ្មី បាទគេថាទូកពូ ទូកអី ទូកពូចង់តេស្តសាកមើលពូតែបច្ឆេះសាកមើលឲ្យវាខុសគ្នាពីទូកនៅលើទឹកបើករាល់ថ្ងៃមិនអត់អត់ ហើយមិននៅថ្មី បានពូ ហោះទេ អត់ហើយពូអានេះបើយើងឃើញតាមទន្លេតាមអីគេប្រើដងឡាប ហ្នឹងហើយ ដាក់ចុះក្នុងទឹកបានទៅមុខ ចា៎ អានេះអត់ទេបងអឺពូគេប្រើខ្យល់ខ្យល់វាយដើម្បីរុញទូកឲ្យទៅមុខបានពូ សាកមើលវិញ ពូសាអង្គុយបានអង្គុយបានពូអង្គុយបាន នៅយើងជិះទូកតោះជិះទូកលើគោកមួយមើលអាទូកលើគោកឯង និយាយដល់នោះ នេះទូកលើគោកហ្នឹងហើយនេះជិះទូកលើគោកចាញ់បោកឡាបោកឡាចាញ់នេះ OK អានេះគេវាពូ អូនេះចាចា គេឲ្យមួយកោវាពូអានេះជាកោវាថាតាម អូឆ្កោហ្នឹងហើយ បាទបាទចូលនេះជានេះសាសូតែមិនជាប់អានោះពូអត់នេះទេបាទទេពេល អូនេះកោតចំណេញខាងទូក នេះនេះ ទូកប្រាខ្យល់មេកានិក ទេបងលើថាពេលបើសិនជាយើងចង់ដូរទីសាយើងគ្រាន់រួចទៅមុខទៅទៅក្រៅទៅ fly មើលស្លាប់ចាក់វានៅក្រៅ អូ អានេះមាន platform ទីសាឲ្យយើងបងយើងចង់ផត់ផ្សេងបានមកស្ដាប់បាន ផ្សេងបើស្រាំយើងហើយ បាទអានេះសម្រាប់គេយើងទៅឡើងវាចង់ងឿនចង់យឺតទៅឡើងអាហ្នឹងបាទ ចឹងអានេះគេ បាទ ចេញចេញចេញបង OK អរគុណច្រើនអរគុណអរគុណច្រើននេះបណ្ណាយទូកវិញមេកានិក បាទចំណេញនេះកនេះ មេកានិកមកជួនសមេកានិកចុះហើយនេះ បាទបាទ នេះបើយើងគឺនេះបាត់ផ្លេចបាត់ស្រាមនេះអាហ្នឹងឯង បាទបាត់ផ្សេងបាត់ស្ដាប់បានពូ មិនបាច់ចេញចេញអាហ្នឹងគឺលើក្រោមទេ បាទលើក្រោមអានេះគេយើងចង់ឡើងចង់ថយបាទ OK បាទ គេថាធ្វើលក់អូនណា អានេះបើសិនជាមាន resort ទេមកទិញពួកខ្ញុំអាចមានរោងធ្វើលក់ដែរ អូអញ្ចឹងបើសិនមាន resort ត្រូវការទិញអាចមានធ្វើលក់ឲ្យ បាទបើសិនជាមាន resort ឬក៏កន្លែងលំហែកាយណាមួយគាត់ចាប់អារម្មណ៍ថាចង់ទុកដឹកភ្ញៀវពេលងាយពេលអីតាមទឹកតាមអីចឹងពួកខ្ញុំអាចធ្វើឲ្យបាន អញ្ចឹង បាទ ធ្វើឲ្យបាន ធ្វើឲ្យបានបើសិនជាមានខាង resort ណាមួយគេចាប់អារម្មណ៍មិនថានៅក្នុងខេត្តវៃឬក៏នៅភ្នំពេញឬតាមខេត្តផ្សេងៗនេះពួកខ្ញុំអាចធ្វើឲ្យបាន ណាបងប្អូនយើងអ្នកដែលចង់ផលិតទូកប្រាប់ឲ្យប្រព័ន្ធខ្យល់ ប្រព័ន្ធខ្យល់ ហ្នឹងហើយអាចតាក់តងបងប្រុសបានអាចធ្វើឲ្យបាន បាទធ្វើឲ្យបាន design មកស្អាត design មកស្អាតស្អាតជាងនឹងទៀតនេះគាត់យើងរោងទី1យើងធ្វើសាកល្បងទេប៉ុន្តែបើសិនជាមាន resort ណាដែលគាត់ចង់ថាគាត់ចាប់អារម្មណ៍ថាចង់ធ្វើចង់ទិញយកទៅដឹកភ្ញៀវពេលល្ងាចឡើងប្រាប់ហែកាយអីពួកខ្ញុំអាចធ្វើឲ្យបានហើយស្អាតជាងនឹងទៀតពូ ស្អាតជាងនឹងទៀត បាទពូបាទ នេះក៏ស្អាតលើកទី1ហ្នឹង បាទគាត់យើងធ្វើពិសោធន៍លើកទី1ពូ OK អរគុណច្រើនបងប្រុសអរគុណ បាទ អរគុណច្រើនអរគុណច្រើន អរគុណច្រើនបាទ អានេះក៏អាចកែច្នៃថ្ងៃអនាគតក៏អាចច្នៃជាងជាយន្តហោះបានដែរកំ design ណា បាទបាទ នៅឆាត់យល់យន្តយន្តហោះហ្នឹងក៏ធ្វើបានដែរប្រើប្រព័ន្ធខ្យល់ដែរហ្នឹងហើយហ្នឹងហើយគឺរៀនចំណេះជំនាញគឺល្អថ្ងៃក្រោយច្នៃធ្វើយន្តហោះបាទសួស្តីអូនអឺសួស្តីបងនៅចំណេះខែដល់ អានេះគឺម៉ាស៊ីនសម្អាតជើងមកមិនថាយើងដាក់ជន់ខុសទៅនេះទៅយើងប្រើ sensor បាទយើងដាក់មុនដាក់ចូលផ្ទះបងតែបងចេញឡើង ណាបើយើងអានេះគឺម៉ាស៊ីនដល់ពេលហើយយើងបាច់បាក់ញ៉ៃញ៉ៃបាក់ជូតជើងហួយញ៉ៃញ៉ៃចឹងអញ្ចឹងឡើងដល់នេះមក sensor វានេះ ចឹងហ៎ sensor នេះ sensor នេះ គាត់ design នៅលើកុំព្យូទ័រហើយហើយទើបគាត់យកមកបំលែងកូដបន្ទាប់ពីបំលែងកូដហើយហើយបានគាត់យកមកដាក់នៅក្នុងម៉ាស៊ីន CNC ហ្នឹងទើបអាចចេញជារូបរាងឧបករណ៍ទាំងអស់ហ្នឹងមក ណាបើយើងអានេះមិនមែនថាចុងអត់ការងារធ្វើទៅទៅទៅអីផលិតគ្រប់អុកកូនអុកអានេះគ្រាន់តែជាគេតាក់តាមបង្ហាញទេគេអាចនេះកន្លងជាប្រភេទសម្រាប់គ្រឿងចាក់គ្រឿងម៉ាស៊ីនតូចធំកំឡោះកំមុំម៉ាយអីហ្នឹងណាគឺមិនថានេះអានេះគឺយកយកយកប្រើឲ្យច្រើនគឺអាចច្នៃទៅជាឧបករណ៍គ្រឿងម៉ាស៊ីនបានមិនមែនច្នៃអានេះគាត់នេះបើថាអេបើថាចុញតាំងបង្ហាញស្អីគេតាំងបង្ហាញគ្រប់អុកអត់ទេនេះគ្រាន់តែគេកាត់តាំងបង្ហាញទេណាគឺអាចធ្វើអ្វីអ្វីបានទាំងអស់ឲ្យតែគេធ្វើបាននេះនាឡិកានេះគាត់ថានាឡិកាអនុស្សាវរីយ៍អីចឹងណា វាតាំងកោវត្តអីបាន ហ្នឹងហើយគឺនេះអានោះដាក់ចេញចេញទៅដល់ចឹង បាទចេញទៅកូដយើងបំលែងទៅក្នុងកុំព្យូទ័រហើយយើងគូរក្នុង CAD CAM ហើយយើងបំលែងកូដទីមកដល់ក្នុងម៉ាស៊ីនម៉ាស៊ីនវាស៊ី auto ណាជា auto នេះដល់អរគុណច្រើនអរគុណច្រើនណា កោច្រើនទៅបងមើលទៅ អូគឺច្រើនវិញយើងឡាយ3ថ្ងៃទៅអស់ផង នេះបងប្អូនយើងដូចខ្ញុំនិយាយថាបើយើងនេះគ្រាន់តែជាគំរូតាមបង្ហាញទេប៉ុន្តែ អត់ទេអត់ទេអាហ្នឹងយើង អូរកោរកោធំធំទៅ អត់ឃើញតែដៃ អូរកោ បងបកផ្សារបងនេះ អូសូរកោវិញ បងនេះ ឥឡូវទៅឃើញរថក្រោះ អីគេអីគេ ហ្នឹងគឺជាដៃផ្សារ ហ៎ ដៃផ្សារដៃផ្សារស្បាត់ល្មិត មកតែ ផ្សាយគេផ្សាយក្រោះ ផ្សារនេះផ្សារនេះ ផ្សារនេះផ្សារនេះផ្សារនេះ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 ផ្សារនេះផ្សារនេះផ្សារនេះមិនចាប់ដៃខ្ញុំទេ ផ្សាយគេមកឃើញមានមានរថក្រោះ មិន ហ្នឹង ន័យថាផ្សារនៅក្នុងហ្នឹងឃើញចន្លោះមានពណ៌បៃតងនៅកណ្ដាលហ្នឹងពូផ្សារតាមចន្លោះពណ៌បៃតងនៅកណ្ដាលហ្នឹងមកឃើញឃើញពណ៌បៃតងដុំការងារខាងក្នុងហ្នឹងអត់ ដល់គេផ្សារ ឃើញដុំជ្រុងមួយនៅខាងក្នុងហ្នឹងអត់ដុំជ្រុងមួយហើយយើងមានចន្លោះពណ៌ក្រហមនិងពណ៌បៃតងណា ដឹងណាណាទេ នេះនៅខាងនេះខាងនេះ ហ្នឹងហើយ ចាចាឃើញអត់ឃើញហើយយើងផ្សារនៅចន្លោះចន្លោះហ្នឹងមកដាក់ដៃផ្សារ អាពណ៌ក្រហមហ្នឹងឯង ផ្សារចន្លោះពណ៌បៃតង ហ្នឹងឯង ចាចាដាក់ទៅដៃដល់វាទៅនេះហើយ ដល់ដល់បង ទៀត តែតែបងបងដៃនេះបងទៅទៅឈប់នេះ ពូអាចឈរមកបិទហ្នឹងណា នេះហើយ បាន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 អត់ចិត្តទេអូយអានេះដូចឈឺភ្នែកដែរ ផ្សារមើល ផ្សារភ្នែកដែរ ផ្សារមើលទៅយើងផ្សារមើល នេះមានដល់ផ្សារភ្នែកដែរ អត់ផ្សារមិនទេផ្សារមើលទៅ គេធ្វើម៉េចគេធ្វើម៉េចវិញ តែមើលផ្សារមើល អូសរថក្រោះមែននៅក្នុងហ្នឹង តែមើលនេះនេះឃើញតែផ្សារ អូគេផ្សារបានខ្ញុំផ្សារបាន នេះផ្សារ simulator មានថាយើងមុនឲ្យធ្វើទៅផ្សារចាក់ស្ដែងយើងត្រូវគាត់រៀនស្នឹកដៃសិនបាទ អូតែតែមានដល់ផ្សារភ្នែកដែរ បាទផ្សារវាដូចចាក់ស្ដែងដែរនេះស៊ុំយ៉ាងទៅ ចឹង ស៊ុំបាទ អត់ទេវាឈឺភ្នែកដល់បាច់អ្នកឈឺភ្នែកបានដល់ចេញវិញហ្នឹង យើងយើងដបដបទៅដល់ទី3ដងលេង អូ គេស៊ុំវាស៊ុំដប អូអូ បាទគេឆែកមើលទៅផ្សារ ឈឺភ្នែកអត់ឈឺភ្នែកអត់ឈឺភ្នែក អត់ អត់អីទេ ផ្សារចាក់ស្ដែង ស៊ុំ ស៊ុំអី ចា អូខ្ញុំដល់បាច់ផ្សារភ្នែកខ្ញុំដល់ចេញវិញទៅ ពលលើកដំបូងក៏អញ្ចឹងដែរវាផ្សារភ្នែកបន្តិចប៉ុន្តែដល់ពេលយើងផ្សារយូរៗទៅអាចថាវាស៊ុំ ចឹង ចា អូអរគុណច្រើនបងស្រីអរគុណច្រើននេះបងប្អូនយើងគឺផ្នែកអីគេន ផ្នែកមេកានិកឧស្សាហកម្មពាក់ព័ន្ធជាមួយនឹងផ្សារសិប្បនិម្មិត អឺផ្នែកនេកនិកឧស្សាហកម្ម ចា OK អរគុណច្រើនបងស្រីអរគុណ សុំទៅមួយទៀត ទៅសារមួយទៀត ទៅស្អីគេទៀតទៅស្អីម៉ាស៊ីនអាំងសាច់អូនេះខ្ជុំធម្មតាណាហើយ សិននេះគឺយើងឲ្យសិស្សគាត់ធ្វើទៅចាក់ស្ដែងមកគាត់គូប្លង់ខ្លួនឯងខ្លួនឯងគាត់ធ្វើឲ្យពេលយើងប្រែពួកបងអីនេះបងនេះ អូអញ្ចឹងយើងបាច់បាក់ត្រឡប់តិចទៀតណានេះអាំងហើយយើងចេះ ហ្នឹងហើយអាចមោះទៀតក៏បានដែរ អូខ្ពស់ទៀតបានអានេះក៏កែច្នៃខ្លួនឯងយើងណានេះមកយើងនេះ តែកំងបាន នឹងអាចកំងបានមកយើងអាចកំងបានសឹងអាសាច់ហ្នឹង តើធ្វើកំងធ្វើបានគុណតូចគុណធំក្តីឲ្យបានជុំឲ្យពុះទៀតបាន ណាណាខ្ពស់ទៀតបានខ្ញុំធ្លាប់មើលឃើញក្នុង Facebook នេះដល់ពេលឡើងមកដល់ឃើញជួបផ្ទាល់នេះអីចឹង លេងលេង OK នេះម៉ាស៊ីនអាំងសាច់ ចឹងមុនគាត់ធ្វើគូប្លង់ធ្វើឲ្យច្បាស់លាស់អញ្ចឹង អឺគូប្លង់ឲ្យបានធ្វើតាមក្រោយ បាទបាទគាត់ អានេះគូឲ្យបានធ្វើ បាទបាទ ណាគូឲ្យបានធ្វើ បាទគាត់ គិតឲ្យបានគូគូឲ្យបានធ្វើ បាទបាទបាទ OK ធ្វើខ្លួនឯងខ្លួនឯងទាំងអស់សិស្ស ណាហ្នឹងហើយ ชอบមើលទេ គិតឲ្យគូគូឲ្យបានធ្វើ បាទបាទបាទ ហ្នឹងហើយនេះបងប្អូនយើងហើយចឹងសូមតាមទៅចៅសៀមគាត់ថាមើលមើលថ្ងៃខ្មែរប្រយ័ត្នអើយប្រយ័ត្នខ្មែរដាក់អ៊ុំរត់ចៃជើង